នាថ្ងៃច័ន្ទទី5ខែមិថុនាឆ្នាំ2017ម្សិលមិញនេះប្រធានមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាលោកស្លេះណាស៊ីព្រមទាំងក្រុមការងារបាននាំយកកញ្ចប់អាហារខែរ៉ាម៉ាដនដែលជាអំណោយរបស់សប្បុរសជនមូស្លីមនៅសហរដ្ឋអាមេរិកតាមរយៈមូលនិធិសកាត់នៃសហរដ្ឋអាមេរិកដែលហៅថាសកាត់ Foundation of America ទៅចែកជូនប្រជាពលរដ្ឋខ្មែរអ៊ីស្លាមទីទ័លក្រចំនួន200គ្រួសារស្ថិតនៅក្នុងភូមិសាស្ត្រចំនួន3ខុសគ្នាគឺភូមិស្ទឹងស្លូតឃុំអ្នកលឿងស្រុកពីមរោខេត្តព្រៃវែងភូមិកំពង់សឹងនិងភូមិតាត្រាវឃុំកំពង់ត្រាចស្រុករមៀហេតខេត្តស្វាយរៀងនៅក្នុងឱកាសនោះលោកស្លេះណាស៊ីក្នុងនាមជាតំណាងរបស់មូលនិធិសកាត់នៃសហរដ្ឋអាមេរិកដែលជាម្ចាស់ជំនួយបានលើកឡើងថាជារឿងរាល់ឆ្នាំមូលនិធិសកាត់នៃសហរដ្ឋអាមេរិកតែងតែសហការជាមួយមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាក្នុងការផ្តល់ជាកញ្ចប់អាហារខែរ៉ាម៉ាដនសម្រាប់ចែកជូនប្រជាពលរដ្ឋខ្មែរអ៊ីស្លាមក្រីក្រនៅកម្ពុជាដែលក្នុងនោះនៅក្នុងឆ្នាំ2017នេះមូលនិធិសកាត់នៃសហរដ្ឋអាមេរិកបានផ្តល់ជូនកញ្ចប់អាហារខែរ៉ាម៉ាដនចំនួន200កញ្ចប់នឹងថាវិការសម្រាប់ស្រ័យបួននៅតាមវិហារអ៊ីស្លាមមួយចំនួនទៀតលោកស្លេះណាស៊ីបន្ថែមថាបើទោះបីជាកញ្ចប់អាហារដែលចែកជូននៅពេលនេះមិនបានច្រើនហួសហៀរយ៉ាងណាក្តីប៉ុន្តែវាក៏អាចជួយសម្រួលដល់ជីវភាពក៏ដូចជាជួយរំលែកការចំណាយរបស់បងប្អូនមូស្លីមដែលទីទ័លក្របានមួយរយៈផងដែរលោកអាហ្សារីដែលជាអ្នកដឹកនាំការថ្វាយបង្គំក្នុងវិហារអ៊ីស្លាមភូមិស្ទឹងស្លូតនេះបានប្រាប់ទូរទស្សន៍មូស្លីមកម្ពុជាឲ្យដឹងថាប្រជាពលរដ្ឋខ្មែរអ៊ីស្លាមក្នុងភូមិស្ទឹងស្លូតនេះភាគច្រើនជាអ្នកទីទ័លក្រដែលជីវភាពស្ទើរតែទាំងស្រុងពឹងផ្អែកទៅលើរបរនេសាទហើយការនេសាទទៀតសោកប្រជាពលរដ្ឋអាចរកកម្រៃបានតែបន្តិចបន្តួចតែប៉ុណ្ណោះក្នុងមួយថ្ងៃមួយថ្ងៃអូឡងអើយយ៉ាប់ណាស់ខែនេះហើយឆ្នាំនឹងគឺយ៉ាប់មែនតើតំងអារឿងរស់ត្រីនឹងហើយទំនល់ហើយអារិញមកដល់អារិញខែបួសនឹងទៀតកិនតែយ៉ាប់ទៀតយ៉ាប់មែនតើតំងសឹងថាមួយថ្ងៃរកបានត្រី2ខាំទេឡងយ៉ាលនិយាយស្លាញ់ស្មោះត្រង់ចុះបាក់មែនតើតំងមិនដែរបាក់មែនតើតំងយ៉ាលនិយាយតាមត្រង់ចុះពោះ 100% ខាងនេះសាបត្រីនឹងម៉ងហើយហើយលិនបានអំណោយគេឲ្យមកស៊ីបួសនឹងអណាយ៉ាអមែនតើម៉ងប្រជាពលរដ្ឋខ្មែរអ៊ីស្លាមផ្សេងទៀតដែលទទួលអំណោយមនុស្សធម៌ខែរ៉ាម៉ាដននៅពេលនោះបានសម្ដែងនៅទឹកចិត្តរំភើបសប្បាយរីករាយព្រមទាំងបានលើកឡើងនូវការថ្លែងអំណរគុណយ៉ាងដូចនេះថាជីវភាពរបស់ម៉ៃនេះអូនគេឲ្យមកស៊ីទៅទួនអត់មានទេគាត់មុខគាត់ក្រោយដែរនឹងទួនអង្គទួនសិតទាំងអស់នេះឡើមអូនអរសុំពីអឡោះអស់ហើយគ្រួសារទាំងអស់មកភូមិនេះក្រណាអង្គទួនរកស៊ីមិនគ្រប់មាត់ទីទេរាល់ថ្ងៃនេះគាត់មុខគាត់ក្រោយជួនណាត្រីបាន20000ជួនណា10000ជួនណា5000អង្គទួនសប្បាយចិត្តអង្គទួនរកអីសុំពីអឡោះអឡោះដល់កូនជីឲ្យច្រើនច្រើនអត់មកចាស់ជំនួយដល់ជូនមកពួកលានេះអង្គទួនមានអីទេបានទីរីស្គីអង្គតាមអង្គកម្មណាមានពីណាអីមកអង្គជួយសម្ភារសុំមកទៅរួចដល់រីស្គីអឡាតាមរយៈអង្គកម្មនឹងខ្លះទៅទៀតសុំថ្លែងអំណរគុណដល់តោតោកម្មកម្មទាំងអស់អង្គជីអីថាពួកលានរាល់ថ្ងៃនឹងអរគុណគ្មានអីព្រៀបបដ ôi ទេមានតែសល់លើកដៃសំទីអឡាជាម្ចាស់ជួយផ្ដល់ហោជួយឲ្យអាម៉ាល់អ៊ីតតាន់ឲ្យគាត់ខំរើចង់បានយ៉ាងម៉េចឲ្យអឡាផ្ដល់ឲ្យគាត់តាមនៅចិត្តគាត់ផងចោះសូមជម្រាបជូនដែរថាកញ្ចប់អាហារខែរ៉ាម៉ាដនដែលចែកជូននៅពេលនេះក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមមីមួយកែវទឹកដោះគោទឹកស៊ីរ៉ូត្រីខកំប៉ុងស្ករសអំបិលប្រេងឆានិងផ្លែលម៉ើក្រៅពីផ្ដល់ជំនួយជាកញ្ចប់អាហារសម្រាប់ខែរ៉ាម៉ាដននេះមូលនិធិសកាត់នៃសហរដ្ឋអាមេរិកតាមរយៈមជ្ឈមណ្ឌលព័ត៌មានមូស្លីមកម្ពុជាក៏បានផ្ដល់ជាជំនួយផ្សេងៗជាច្រើនទៀតសម្រាប់សហគមន៍ខ្មែរអ៊ីស្លាមនៅកម្ពុជាដែលមានដូចជាការសាងសង់វិហារអ៊ីស្លាមសាលារៀនអណ្ដងទឹកនិងគូកូរ៉ាបានជាដើម